នេះជាកម្មវិធីផ្សាយវិទ្យុវរតាអាស៊ីនេះជាកម្មវិធីផ្សាយវិទ្យុវរតាអាស៊ីជាភាសាខ្មែរខ្ញុំកៅកញ្ញាសូមជម្រាបសួរលោកអ្នកកំពុងទស្សនាការផ្សាយរបស់វិទ្យុ Veritas Asia សម្លេងផ្សាយពីព្រះសហគមន៍កាតូលិកកម្ពុជាលោកអ្នកជាទីមេត្រីលំដាប់តទៅនេះខ្ញុំសូមជម្រាបជូននូវមេតិការផ្សាយនៅថ្ងៃទី8ខែកញ្ញាឆ្នាំ2021ជាកិច្ចបើកកម្មវិធីគឺជានីតិព័ត៌មាននីតិបន្តគឺជានីតិអត្ថបទគម្ពីរដំណឹងល្អនីតិព្រឹត្តិការពិភពលោកតកតងទៅនឹងសម្រាប់សំណុំរឿង COVID-19 នឹងតៃវ៉ាន់តើទីក្រុងប៉េកាំងនិងវ៉ាស៊ីនតោនអាចជៀសផុតពីសង្គ្រាមបានដែរឬទេនឹងចុងបញ្ចប់គឺជាបទពិចារណកថាតកតងទៅនឹងការតស៊ូមតិនិងការញុះញង់ដូច្នេះសូមលោកអ្នកចូលរួមទស្សនាការផ្សាយរបស់វិទ្យុ Veritas Asia ដែលមានជាបន្តបន្ទាប់ដូចតទៅនេះលោកអ្នកជាទីមេត្រីព័ត៌មានរបស់យើងនៅក្នុងពេលនេះរួមមានអញ្ញាធរឡាវនឹងរឹតបន្តឹងការត្រួតពិនិត្យលើពលករចំណាក់ស្រុកមកពីប្រទេសថៃរួមនឹងព័ត៌មានដទៃទៀតព័ត៌មានពិស្ដាមានដូចតទៅនេះទិន្នន័យនៅក្នុងថ្ងៃនេះការរកឃើញអ្នកជំងឺ COVID-19 នៅកម្ពុជាគឺមានចំនួន596អ្នកអ្នកជាសះស្បើយមានចំនួន397អ្នកនិងស្លាប់ចំនួន6អ្នកគិតត្រឹមព្រឹកថ្ងៃទី8ខែកញ្ញាឆ្នាំ2021មានអ្នកឆ្លងសរុបចំនួន96,935អ្នកអ្នកជាសះស្បើយសរុបមានចំនួន92,015អ្នកនិងអ្នកស្លាប់សរុបមានចំនួន1,987អ្នកអញ្ញាធរឡាវនឹងរឹតបន្តឹងការត្រួតពិនិត្យលើពលករចំណាក់ស្រុកមកពីប្រទេសថៃបន្ថែមទៀតដើម្បីការពារការឆ្លងរីករាលដាល COVID-19 នៅក្នុងប្រទេសកកស្រីនីរីកាបន្ថែមអំពីរឿងនេះមន្ត្រីសុខាភិបាលឡាវនឹងធ្វើការត្រួតពិនិត្យនិងរឹតបន្តឹងការធ្វើចត្តាលេខសាចំពោះពលករឡាវរូបណាដែលបានត្រឡប់មកពីប្រទេសថៃវិញក្នុងគោលបំណងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 កាសែតវៀងចាន់តាមបានរាយការណ៍កាលពីថ្ងៃអង្គារថាដោយសារមេរោគ COVID-19 រីករាលដាលនៅក្នុងប្រទេសថៃប្រទេសឡាវក៏កំពុងតែមានហានិភ័យខ្ពស់នៅក្នុងការប្រឈមមុខនឹងមេរោគនេះជាពិសេសគឺមេរោគបំលែងថ្មីប្រភេទ Delta ប្រសិនបើនៅតែមានប្រជាជនចូលនៅក្នុងប្រទេសឡាវពីប្រទេសថៃដោយខុសច្បាប់និងកិច្ចពីការត្រួតពិនិត្យប្រជាជនឡាវរាប់ពាន់នាក់កំពុងតែវត្តត្រឡប់មកពីប្រទេសថៃក្នុងកំឡុងពេលដែលមានជំងឺរាតត្បាតនេះបើយោងតាមគណៈកម្មាធិការជាតិគ្រប់គ្រងនិងបង្ការជំងឺ COVID-19 របស់ឡាវប្រពំដដែលបានអះអាងថាក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះចំនួននៃការឆ្លងមេរោគក្នុងចំណោមបុគ្គលិកជួរមុខបានកើនឡើងយ៉ាងខ្លាំងដែលប៉ះពាល់ដល់គិលានុបដ្ឋាយិកាមន្ត្រីប៉ូលីសបុគ្គលិកយោធានិងមន្ត្រីកើយក្រសួងសុខាភិបាលឡាវក៏បានបន្តឲ្យមានការប្រុងប្រយ័ត្នចំពោះជំងឺ COVID-19 ជាពិសេសនៅតាមការិយាល័យមជ្ឈមណ្ឌលចត្តាលេខសានិងមន្ទីរពេទ្យនិងកន្លែងផ្សេងទៀតក្រសួងសុខាភិបាលឡាវនៅថ្ងៃអង្គារនេះបានរាយការណ៍ពីករណីនាំចូល COVID-19 ចំនួន221ករណីបន្ថែមទៀតដោយឡែកចំពោះករណីឆ្លងនៅក្នុងស្រុកថ្មីគឺមានចំនួន86ករណីដែលនាំចូលសរុបចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសនេះកើនឡើងដល់ទៅ 16,365 អ្នកអង្គការសហប្រជាជាតិបានរាយការណ៍កាលពីថ្ងៃអង្គារទី7ខែកញ្ញាថាកុមារអាហ្វហ្គានីស្ថានជាច្រើនត្រូវបានញែកចេញពីគ្រួសាររបស់ពួកគេចំពេលដែលមានភាពច្របូកច្របល់នៅក្នុងប្រទេសបន្ទាប់ពីក្រុមតាលីបង់បានកាន់អំណាចហើយពួកគេរាប់រយនាក់ត្រូវបានជម្លៀសចេញពីប្រទេសដោយគ្មានអាណាព្យាបាលមកជាមួយអង្គការ UNICEF បានអះអាងថាខ្លួននិងដៃគូបានកត់ត្រាកុមារប្រហែលជា300នាក់ដែលមិនមានអាណាព្យាបាលនិងត្រូវបានជម្លៀសចេញពីអាហ្វហ្គានីស្ថានចាប់តាំងពីថ្ងៃទី14ខែសីហាមកលោក Henrietta Fore ប្រធានអង្គការ UNICEF បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដោយសម្ដែងការព្រួយបារម្ភចំពោះសុខុមាលភាពនិងសុវត្ថិភាពរបស់ពួកគេថាយើងរំពឹងថាចំនួននេះនឹងកើនឡើងតាមរយៈកិច្ចការខិតខំប្រឹងប្រែងកំណត់អត្តសញ្ញាណរបស់ពួកគេ
ប្រពន្ធដតាបាននិយាយថាកុមារជាច្រើនបានបែកចេញពីគ្រួសាររបស់ពួកគេនៅក្នុងពេលដែលមនុស្សរាប់ម៉ឺននាក់បានប្រមូលផ្តុំនៅក្នុងអាកាសយានដ្ឋាននៃទីក្រុងកាប៊ូលនៅក្នុងការប៉ុនប៉ងទាំងអស់សង្ឃឹមដើម្បីចាកចេញពីប្រទេសនេះមុនពេលកងកម្លាំងអាមេរិកដកថយទាំងស្រុងនៅចុងខែសីហាកន្លងទៅថ្មីថ្មីនេះប្រទេសសង្ហបុរីបានរកឃើញអ្នកឆ្លងជំងឺ COVID-19 នៅក្នុងសហគមន៍រហូតដល់ទៅជាង300ករណីដែលជាចំនួនច្រើនខ្លាំងបំផុតបន្ទាប់ពីការស្ងប់ស្ងាត់មួយរយៈពេលកន្លងមកនេះកកស្រីនីរីកាអំពីរឿងនេះអញ្ញាធិបតេយ្យសង្ហបុរីបានអះអាងថាកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2021នៅទូទាំងប្រទេសមួយនេះបានរកឃើញករណីឆ្លងនៅក្នុងសហគមន៍រហូតដល់ទៅ328ករណីនៅក្នុងនោះមាន185ករណីដែលបានឆ្លងមេរោគដោយមិនដឹងថាឆ្លងពីណាក្រសួងសុខាភិបាលសង្ហបុរីបានអះអាងថាការឆ្លងចំនួន94ករណីត្រូវបានផ្សព្វផ្សាយទៅនឹងករណីមុនក្រោយពេលដែលត្រូវបានគេដាក់ចាត់តាំងលេខសាកដោយដាច់ដេឡៃពីគេហើយ52ករណីទៀតគឺត្រូវបានរកឃើញតាមរយៈការធ្វើតេស្តដោយគេតម្រូវឲ្យធ្វើក្រសួងសុខាភិបាលសង្ហបុរីបានឲ្យដឹងទៀតថាក្នុងចំណោមករណីឆ្លងថ្មីដែលបានកត់ត្រាគឺមាន4ករណីដែលមានអាយុលើសពី70ឆ្នាំដែលមិនបានចាក់វ៉ាក់សាំងដោយពួកគេប្រឈមមុខនឹងជំងឺធ្ងន់ធ្ងរមិនអាចទទួលការចាក់វ៉ាក់សាំងបានក្រៅពីនោះក៏មានការឆ្លងករណីនាំចូលពីបរទេសចំនួន4ករណីផងដែរដែលក្នុងនោះមាន2នាក់ត្រូវបានរកឃើញនៅពេលដែលមកដល់ប្រទេសសង្ហបុរីនិង2ករណីផ្សេងទៀតបានកើតជំងឺនេះនៅក្នុងកំឡុងពេលធ្វើចត្តាឡីសាសរុបមកប្រទេសសង្ហបុរីបានរាយការណ៍ពីករណីឆ្លងថ្មីនៃជំងឺ COVID-19 ចំនួន332នាក់កាលពីថ្ងៃអង្គារដែលជាចំនួនប្រចាំថ្ងៃខ្ពស់បំផុតចាប់តាំងពីថ្ងៃទី5ខែសីហាឆ្នាំមុននៅក្នុងសារលិខិតរបស់មេដឹកនាំសាសនាកំពូលកំពូលទាំងឡាយសម្តេចប៉ាហ្វ្រង់ស៊ីស្កូនិងមេដឹកនាំសាសនាមួយចំនួនបានបញ្ជាក់ប្រាប់ថាការថែរក្សានិងការយកចិត្តទុកដាក់ចំពោះស្នាព្រះហស្តរបស់ព្រះជាម្ចាស់ដែលបានបង្កើតមកនោះគឺទាមទារឲ្យមានការបដិញ្ញាចិត្តរួមគ្នាដើម្បីទទួលបានជោគជ័យឆាក់លៀងរាយការណ៍អំពីរឿងនេះថែរក្សាស្នាព្រះហស្តគឺត្រូវបដិញ្ញាចិត្តរួមគ្នាសម្តេចប៉ាហ្វ្រង់ស៊ីស្កូនិងអ្នកដឹកនាំសាសនាមួយចំនួនបានមានបន្ទូលរួមគ្នាការថែរក្សានិងយកចិត្តទុកដាក់ចំពោះអ្វីដែលព្រះជាម្ចាស់បានបង្កើតមកគឺទាមទារឲ្យមានការបដិញ្ញាចិត្តរួមគ្នាច្បាស់លាស់វ៉ាទីកង់ញូបានរាយការណ៍ថានៅក្នុងសារដែលចេញរួមគ្នាមួយសម្តេចប៉ាបនិងមេដឹកនាំសាសនាមួយចំនួនបានសង្កត់ធ្ងន់លើសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការនិងការផ្ដល់តម្លៃប្រកបដោយនិរន្តរភាពលើគុណសម្បត្តិនានាដែលជាផ្នែកដ៏សំខាន់នៅក្នុងការឆ្លើយតបរួមគ្នារបស់ប្រទេសសហគមន៍ចំពោះការគំរាមកំហែងដោយសារតែការបំរែបំរួលអាកាសធាតុនិងការបំផ្លាញបរិស្ថានសារនោះបានអង្កថាអស់រយៈពេលជាង1ឆ្នាំដែលយើងទាំងអស់គ្នាបានជួបប្រទះនៅឥទ្ធិពលបំផ្លិចបំផ្លាញនៃជំងឺរាតត្បាតសកលយើងទាំងអស់គ្នាគិតថាអ្នកមានអ្នកក្រអ្នកទុនខ្សោយឬអ្នកខ្លាំងនោះគឺសុទ្ធតែជាអ្នករងគ្រោះអ្នកខ្លះត្រូវបានការពារឬងាយរងគ្រោះជាងអ្នកដទៃប៉ុន្តែការឆ្លងយ៉ាងរហ័សមានន័យថាយើងពឹងផ្អែកលើគ្នាទៅវិញទៅមកក្នុងកិច្ចខិតខំប្រឹងប្រែងរបស់យើងដើម្បីរក្សាសុវត្ថិភាពទាំងអស់គ្នាសម្តេចប៉ាបនិងមេដឹកនាំសាសនាទាំងនោះបានសង្កត់ធ្ងន់រួមគ្នាថាក្នុងការប្រឈមមុខនឹងគ្រោះមហន្តរាយរួមទាំងពិភពលោកនេះគ្មាននរណាម្នាក់មានសុវត្ថិភាពទេរហូតដល់មនុស្សគ្រប់គ្នាមានសុវត្ថិភាពពីព្រោះសកម្មភាពរបស់យើងពិតជាមានឥទ្ធិពលលើគ្នាទៅវិញទៅមកហើយអ្វីដែលយើងធ្វើនៅថ្ងៃនេះប៉ះពាល់ដល់អ្វីដែលនឹងកើតមានឡើងនៅថ្ងៃស្អែកចូររីកិតគួររំលឹកដែរថានេះជាការលើកឡើងរបស់សម្តេចប៉ាបនិងមេដឹកនាំសាសនាផ្សេងៗបានរួបរួមគ្នាចេញនូវសារដែលលើកឡើងអំពីភាពចាំបាច់ដើម្បីរួបរួមគ្នារក្សានិរន្តរភាពកាត់បន្ថយនៅផលប៉ះពាល់នៃបញ្ហាបម្រែបម្រួលអាកាសធាតុភាពក្រីក្រនិងរក្សានៅសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការជាសកលខ្ញុំបាត់ឆាឡាំង RVA ខ្មែរសំលេងនៃសេចក្តីពេទ្យលោកអ្នកជាទីមេត្រីនៅក្នុងថ្ងៃនេះព្រះសហគមន៍កាតូលិកបានរំលឹកអំពីថ្ងៃកំណើតរបស់ព្រះនាងព្រហ្មចារិនីម៉ារីដែលជាម្តាយរបស់ព្រះយេស៊ូវគ្រីស្ទ
្នុងគម្ពីរថ្ងៃនេះលោកអ្នកនឹងបានលើអំពីបញ្ជីរាយនាមព្រះអាយកោរបស់ព្រះយេស៊ូវនិងកំណើតរបស់ព្រះអង្គនៅក្នុងគម្ពីររបស់លោកម៉ាថាយជំពូក1ខ1ដល់16និងខ18ដល់23ដែលស្ថិតនៅក្នុងអត្តទី23ក្នុងរដូវធម្មតាតាមប្រតិទិនរបស់ព្រះសហគមន៍កាតូលិកអត្ថបទថ្ងៃនេះបកស្រាយដោយលោកបូជិចាពុទ្ធិរាជិតពីព្រះវិហារព្រះជាម្ចាស់លើកព្រះនាងម៉ារីឡើងស្ថានបរមសុខនៅក្នុងខេត្តបាត់ដំបងបញ្ជីរាយនាមព្រះអាយកោរបស់ព្រះយេស៊ូវនេះជាបញ្ជីរាយនាមព្រះអាយកោរបស់ព្រះយេស៊ូវគ្រីស្ទជាព្រះរាជវង្សរបស់ព្រះបាទដាវីតដែលត្រូវជាពូជពង្សរបស់លោកអាប់រ៉ាហាំលោកអាប់រ៉ាហាំបង្កើតលោកអ៊ីសាលោកអ៊ីសាបង្កើតលោកយ៉ាកុបលោកយ៉ាកុបបង្កើតលោកយូដានិងបងប្អូនរបស់គាត់លោកយូដានិងនាងថាម៉ាបង្កើតលោកផារ៉េសនិងលោកសេរ៉ាលោកផារ៉េសបង្កើតលោកហេតស្រូមលោកហេតស្រូមបង្កើតលោកអារាមលោកអារាមបង្កើតលោកអមីណាដាប់លោកអមីណាដាប់បង្កើតលោកណាសូនលោកណាសូនបង្កើតលោកសាល់ម៉ូនលោកសាល់ម៉ូននិងនាងរ៉ាហាបបង្កើតលោកបូអាសលោកបូអាសនិងនាងរូតបង្កើតលោកអូបេតលោកអូបេតបង្កើតលោកយេសាយលោកយេសាយបង្កើតស្ដេចដាវីតស្ដេចដាវីតនិងភរិយារបស់អ៊ូរីបង្កើតស្ដេចសាឡូមោនស្ដេចសាឡូមោនបង្កើតស្ដេចរោបោមស្ដេចរោបោមបង្កើតស្ដេចអប៊ីយ៉ាស្ដេចអប៊ីយ៉ាបង្កើតស្ដេចអសាបស្ដេចអសាបបង្កើតស្ដេចយូសាផាតស្ដេចយូសាផាតបង្កើតស្ដេចយូរ៉ាមស្ដេចយូរ៉ាមបង្កើតស្ដេចអូសយ៉ាសស្ដេចអូសយ៉ាសបង្កើតស្ដេចយូថាមស្ដេចយូថាមបង្កើតស្ដេចអាខាសស្ដេចអាខាសបង្កើតស្ដេចអេសេខ្យាសស្ដេចអេសេខ្យាសបង្កើតស្ដេចម៉ាណាសេស្ដេចម៉ាណាសេបង្កើតស្ដេចអាម៉ូនស្ដេចអាម៉ូនបង្កើតស្ដេចយូសយ៉ាសស្ដេចយូសយ៉ាសបង្កើតស្ដេចយេកូញ៉ាសនិងអនុជរបស់ព្រះអង្គក្នុងគ្រាដែលគេគៀជនជាតិអ៊ីស្រាអែលយកទៅធ្វើជាឆ្លើយនៅស្រុកបាប៊ីឡូនក្រោយគ្រាដែលគេគៀជនជាតិអ៊ីស្រាអែលយកទៅធ្វើជាឆ្លើយនៅស្រុកបាប៊ីឡូនស្ដេចយេកូញ៉ាសបង្កើតលោកសាឡាធៀលលោកសាឡាធៀលបង្កើតលោកសូរ៉ូបាបិលលោកសូរ៉ូបាបិលបង្កើតលោកអប៊ីយូតលោកអប៊ីយូតបង្កើតលោកអេលីយ៉ាគីមលោកអេលីយ៉ាគីមបង្កើតលោកអសើលោកអសើបង្កើតលោកសាដុកលោកសាដុកបង្កើតលោកអគីមលោកអគីមបង្កើតលោកអេលីយូតលោកអេលីយូតបង្កើតលោកអេលៀសាលោកអេលៀសាបង្កើតលោកម៉ាថានលោកម៉ាថានបង្កើតលោកយ៉ាកុបលោកយ៉ាកុបបង្កើតលោកយូសែបជាស្វាមីរបស់នាងម៉ារីដែលបង្កើតព្រះយេស៊ូវហៅថាព្រះគ្រីស្ទដូច្នេះជាដំណើររឿងអំពីកំណើតរបស់ព្រះយេស៊ូវគ្រីស្ទនាងម៉ារីមាតារបស់ព្រះអង្គត្រូវជាគូដណ្ដឹងរបស់លោកយូសែបមុនពេលអ្នកទាំងពីររួមរស់ជាមួយគ្នានាងម៉ារីមានផ្ទៃពោះដោយសារព្រះវិញ្ញាណដ៏វិសុទ្ធរួចទៅហើយលោកយូសែបស្វាមីរបស់នាងជាមនុស្សសច្ចរិតលោកមិនចង់បំបាក់មុខនាងឡើយគឺលោកសម្រេចចិត្តថានឹងផ្ដាច់ពាក្យដោយស្ងាត់ស្ងាត់វិញពេលលោកកំពុងគិតដូច្នេះស្រាប់តែមានទេវទូតរបស់ព្រះអម្ចាស់មកប្រាប់លោកក្នុងសុបិននិមិត្តថាលោកយូសែបជាព្រះរាជវង្សរបស់ព្រះបាទដាវីតអើយសូមកុំខ្លាចនឹងទទួលនាងម៉ារីមកធ្វើជាភរិយាឡើយបុត្រដែលនៅក្នុងផ្ទៃនាងកើតមកពីព្រះវិញ្ញាណដ៏វិសុទ្ធនាងនឹងសម្រាលបានបុត្រមួយហើយលោកត្រូវថ្វាយព្រះនាមថាយេស៊ូវត្បិតបុត្រនោះ
និងសង្គ្រោះប្រជារាស្ត្រព្រះអង្គឲ្យរួចពីបាបរបស់គេហេតុការនេះកើតឡើងស្របនឹងសេចក្តីដែលព្រះអម្ចាស់មានព្រះបន្ទូលតាមរយៈព្យាការីថាមើលស្ត្រីព្រហ្មចារីនឹងមានផ្ទៃពោះនាងនឹងសម្រាលបានបុត្រមួយដែលគេនឹងថ្វាយព្រះនាមថាអេម៉ានូអែលប្រែថាព្រះជាម្ចាស់គង់ជាមួយយើងបងប្អូនជាទីគោរពការណឹករំលឹកឬរៀបចំបុណ្យគ្រប់ថ្ងៃកំណត់ជាប្រពៃណីតទៅសប្តាហ៍ថ្ងៃនេះពេលណាយើងរៀបចំគ្រប់កំណត់របស់ម្នាក់យើងណឹកកត់ដុលគុណតម្លៃរបស់ម្នាក់នោះឬការងារល្អល្អដែលម្នាក់នោះបានធ្វើយើងអាចព្រះគុណព្រះជាម្ចាស់សម្រាប់ព្រះអំណាចទាននៃជីវិតរបស់គាត់ថ្ងៃនេះព្រះសាសនាកាតូលិកណាត់រំលឹកបុណ្យថ្ងៃកំណត់របស់ព្រះនាងម៉ារីជាមេដារបស់ព្រះយេស៊ូវព្រះសាសនាកាតូលិកជាផ្លូវការណាត់រំលឹកថ្ងៃកំណត់របស់តែបីរូបគឺជាថ្ងៃកំណត់របស់សន្តយ៉ូហានបាទីជាអ្នករៀបចំផ្លូវថ្វាយទៅព្រះយេស៊ូវព្រះនាងម៉ារីជាមេដារបស់ព្រះយេស៊ូវនិងបុណ្យណូអែលជាថ្ងៃកំណត់របស់ព្រះយេស៊ូវជាព្រះសង្គ្រោះដោយសារបីរូបនេះមិនបានចំពាក់បាបពីដើមហើយព្រះជាម្ចាស់បានជ្រើសរើសទាំងបីរូបដើម្បីបំពេញព្រះបំណងរបស់ព្រះជាម្ចាស់គឺជាសង្គ្រោះមនុស្សយើងបងប្អូនជាទីគោរពថ្ងៃនេះយើងណឹករំលឹកបុណ្យថ្ងៃកំណត់ព្រះនាងព្រហ្មចារីនីម៉ារីព្រះគម្ពីរដំណឹងល្អថ្ងៃនេះថ្លែងអំពីបញ្ជីរាយនាមព្រះឯកោរបស់ព្រះយេស៊ូវគ្រីស្ទបញ្ជីនេះបង្ហាញយ៉ាងថាព្រះយេស៊ូវគ្រីស្ទមានប្រវត្តិសាស្ត្រដូចមនុស្សយើងព្រះយេស៊ូវប្រសូតមកជាមនុស្សក្នុងមនុស្សលោកនេះហើយមានព្រះជន្មកំណើតជាមួយព្រះនាងព្រហ្មចារីនីម៉ារីជាមេដានិងសន្តយូសេបជាឪពុកបន្ទាយកំណត់ព្រះនាងព្រំចារីនីម៉ារីនិងព្រះគម្ពីរដំណឹងល្អថ្ងៃនេះអញ្ជើញយើងណឹកកត់ដល់ជីវិតនិងការងារសំខាន់សំខាន់របស់ព្រះនាងម៉ារីព្រះជាម្ចាស់បានជ្រើសរើសព្រះនាងម៉ារីក្លាយជាមេដារបស់ព្រះយេស៊ូវមុននាងម៉ារីកើតមកក្នុងព្រះគម្ពីរដំណឹងល្អថ្ងៃនេះយើងមិនឃើញអំពីថ្ងៃកំណត់ព្រះនាងម៉ារីនិងឪពុកម្ដាយរបស់ព្រះនាងម៉ារីទេសន្តយូអាគីមជាឪពុកនិងសន្តីអាម៉ាជាម្ដាយរបស់ព្រះនាងម៉ារីព្រះនាងម៉ារីក៏សហការជាមួយព្រះជាម្ចាស់ក្នុងការសម្រេចព្រះបំណងព្រះអង្គព្រះនាងម៉ារីក៏ថ្វាយខ្លួនទាំងស្រុងចំពោះព្រះបំណងព្រះអង្គដោយពោលថាខ្ញុំជាអ្នកបម្រើរបស់ព្រះជាម្ចាស់ព្រះនាងម៉ារីក៏ជួយអ្នកដែលមានសេចក្តីត្រូវការពិតប្រាកដដូចជាមើលឃើញក្នុងអត្ថបទព្រះគម្ពីរដំណឹងល្អនៅពេលនាងអេលីសាបេតមានផ្ទៃពោះព្រះនាងម៉ារីអញ្ជើញទៅជួយនាងអេលីសាបេតអស់រយៈពេល6ខែយើងក៏មើលឃើញ
ព្រះនាងម៉ារីសូមជួយទូលអង្គព្រះយេស៊ូវនៅពេលនៅក្រុងកាណាម្ចាស់មង្គលការគ្មានសារាទំពាំងបៃជូយើងក៏មើលឃើញថាព្រះនាងម៉ារីជួលព្រះជាម្ចាស់ទាំងស្រុងនៅថ្ងៃយើងនឹករំលឹកថ្ងៃកំណត់ព្រះនាងម៉ារីយើងរួមគ្នាសូមទូលអង្គព្រះនាងម៉ារីសូមព្រះនាងម៉ារីជួយអង្គព្រះជាម្ចាស់សម្រាប់យើងជាគ្រីបរិសុទ្ធសូមព្រះជាម្ចាស់ប្រទានពរយើងក្នុងពេលមានវិបត្តិ COVID-19 ទីក្រុងប៉េកាំងនិងវ៉ាស៊ីនតោនបានប្រឈមមុខដាក់គ្នាម្ដងរួចទៅហើយហើយពេលនេះកំពុងតែតានតឹងនៅក្នុងរឿងរបស់ដែនកោះតៃវ៉ាន់ថែមទៀតដោយចិនបានចោទអាមេរិកថាបានលូកដៃទៅក្នុងរឿងផ្ទៃក្នុងរបស់ខ្លួនតែអាមេរិកបាននិយាយថាទង្វើដែលខ្លួនបានធ្វើគឺដើម្បីការពារសម្ព័ន្ធមិត្តដែលជាដៃគូសំខាន់របស់ខ្លួននៅក្នុងតំបន់ឥណ្ឌូចិនតើកត្តាទាំងនេះអាចធ្វើឲ្យកើតមានសង្គ្រាមដែរឬទេរវាងអាមេរិកនិងចិនបើម្ខាងមានទ័ពនិងសាភីវុធរៀងខ្លួនបែបនេះផាត់សំភីរីកាអំពីរឿងនេះសម្រាប់សំណុំរឿង COVID-19 នៅតៃវ៉ាន់តើទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនអាចជាផុតពីសង្គ្រាមដែរឬទេលោកសាងព្យាការបេសតង់គឺជានាយកនៃការសិក្សាស្រាវជ្រាវនៅមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវនិងវិទ្យាសាស្ត្រនៅប្រទេសបារាំងលោកសង់ព្យាការបេសតង់វាតម្លៃថាហានិភ័យនៃការប៉ះទង្គិចដោយយោធារវាងមហាអំណាចផុតលេខទាំងពីរនឹងកើនឡើងនៅប៉ុន្មានឆ្នាំខាងមុខប៉ុន្តែក្នុងអំឡុងរយៈពេលមធ្យមការប្រឈមមុខគ្នាពេញទំហឹងអាចនឹងជៀសផុតបានវាមានតែរូបភាពភ័យខ្លាចនៅពេលស្រមៃដល់សេណារីយ៉ូមហន្តរាយសង្គ្រាមចំនួនអ្នកសង្កេតដែលចេះតែកើនឡើងភ័យខ្លាចអំពីសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងចិនគូប្រជែងទាំងពីរបានធ្លាក់ចូលទៅក្នុងសភាពតរច្រកដែលជាទ្រឹស្ដីមួយដែលត្រូវបានល្បីល្បាញដោយការវិភាគរបស់អ្នកនយោបាយវិទូលោក Graham Addison បើយោងតាមទ្រឹស្ដីខាងលើចំនួនយោធាមួយនឹងខ្ល้ายជាជៀសមិនផុតនៅខណៈដែលមហាអំណាចមួយរះឡើងដែលនឹងចោទបញ្ហាថានឹងខ្ល้ายជាមហាអំណាចផុតលេខដើម្បីគ្រប់គ្រងផែនដីឬយ៉ាងណាវាប្រៀបបាននឹងការរះឡើងនៅទីក្រុងអាតែនប្រឈមមុខនឹងទីក្រុងស្ប៉ាកនៃចក្រភពក្រិចនៅសតវត្សទី5មុនគ្រិស្តសករាជយ៉ាងដូចនោះដែរនៅខណៈដែលភាពតានតឹងរវាងចិននិងអាមេរិកបានឈានដល់កុលៈថ្មីជាមួយនឹងការរីករាលដាលនៃរោគរាតត្បាត COVID-19 គ្រប់លក្ខខណ្ឌទាំងអស់បានប្រមូលផ្តុំគ្នាក្នុងការជំរុញឲ្យស្ថានភាពធ្លាក់ទៅក្នុងសភាពខ្មៅងងឹតចំណែកប្រទេសចិននៅក្រោមប្រធានាធិបតីលោកស៊ីជីនពីងដែលប្រកាន់យកលទ្ធិជាតិនិយមដល់សន្តិសុខក៏បានធ្វើទំនើបកម្មយោធារបស់ខ្លួនក្នុងល្បឿនដ៏លឿនពង្រឹងវត្តមានយោធារបស់ខ្លួនក្នុងដែនទឹកក្នុងតំបន់និងពង្រីកការគម្រាមកំហែងប្រឆាំងនឹងតៃវ៉ាន់នៅចំពីមុខសហរដ្ឋអាមេរិកដែលមើលឃើញទីក្រុងប៉េកាំងគឺជាគ្រោះគំរាមកំហែងទី1នៅខាងក្រៅក៏ចង់រក្សាទីតាំងរបស់ខ្លួននៅអាស៊ីប៉ាស៊ីហ្វិកផងដែរដែលមើលឃើញអេរីយ៉ាបតឈ្លានពាននៃរបបកុម្មុយនីសនិងសេចក្តីរាយការណ៍ពីកងកម្លាំងយោធាចិនដែលបានក្លាយជាមិនអនុគ្រោះសម្រាប់ទីក្រុងវ៉ាស៊ីនតោនឧត្តមនាវាឯកលោកហ្វីលីបដាវីសុនមេបញ្ជាការកងកម្លាំងអាមេរិកនៅតំបន់អាស៊ីប៉ាស៊ីហ្វិកបានផ្លុំត្រែប្រកាសអាសន្នកាលពីខែមីនាឆ្នាំ2021នៅពីមុខព្រឹទ្ធសភាអាមេរិកប្រទេសចិនអាចនឹងលុកលុយកោះតៃវ៉ាន់ដែលចាត់ទុកថាបះបោរក្នុងរយៈពេល6ឆ្នាំខាងមុខនៅក្នុងសៀវភៅដែលជាស្នាដៃរបស់លោកសង់ព្យាការបេសតង់ដែលមានចំណងជើងថាប្រទេសចិនថ្ងៃស្អែកលោកព្យាករថារឿងមួយគឺច្បាស់នៅសមុទ្រចិននិងនៅច្រកសមុទ្រតៃវ៉ាន់ហានិភ័យនៃការប៉ះទង្គិចដោយយោធានិងវិបត្តិយោធារវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោននឹងកើតឡើងនៅប៉ុន្មានឆ្នាំខាងមុខអ្នកនិពន្ធរូបនេះពន្យល់ថាជារយៈពេលមធ្យមវាមានលទ្ធភាពតិចតួចដែលថាចិននឹងបង្កសង្គ្រាមដោយសារតែប្រភេទនៃតុល្យភាពកម្លាំងមួយត្រូវបានកាត់ឡើងដោយសារតែមានការសន្យាចេញមកជួយតៃវ៉ាន់ដោយប្រទេសជប៉ុនទោះបីជាយ៉ាងណាគេក៏មិនត្រូវភ្លេចអំពីគ្រោះថ្នាក់នៃការបង្កើនក្បាលក្របនុយក្លេអ៊ែរសម្រាប់ការប្រឈមមុខដាក់គ្នារវាងចិននិងអាមេរិកផងដែរមុននឹងសង្គ្រាមផ្ទុះតើអ្វីដែលមានសក្តានុពលរារាំងទីក្រុងប៉េកាំងមិនឲ្យវាប្រហារតៃវ៉ាន់
លុះត្រាតែអាមេរិកបង្ហាញឲ្យច្បាស់ថានឹងការពៀកោះជាងប្រទេសអាហ្គានីស្ថានពីព្រោះថាតៃវ៉ាន់គឺជានិមិត្តរូបនៃប្រជាធិបតេយ្យនិងក៏ជាទីតាំងយុទ្ធសាស្ត្រនិងផលិតកម្មបន្ទះឈីបផងដែរលោកសង្ឃព្យាការបេសតង់យល់ថាប្រសិនបើអារម្មណ៍ជាតិនិយមត្រូវបាននាំទៅជាមួយប្រយោជន៍ដែលមានហេតុផលទីក្រុងប៉េកាំងអាចនឹងប្រើប្រាស់លេសបន្តិចបន្តួចដើម្បីចាប់ផ្ដើមបង្កសង្គ្រាមទោះបីជាត្រូវរងហានិភ័យនិងគ្រោះថ្នាក់ក៏ដោយអ្នកដែលស្គាល់ប្រទេសចិនច្បាស់រូបនេះព្យាករអំពីសង្គ្រាមត្រជាក់ប្រភេទថ្មីជាមួយនឹងការពង្រីកទំហំនៃការប្រកួតប្រជែងខាងសេដ្ឋកិច្ចបច្ចេកវិទ្យានិងមនោគមវិជ្ជារវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនបើតាមរូបលោកសង្គ្រាមប្រភេទថ្មីនេះនឹងអាចមានរយៈពេលពី10ទៅ20ឆ្នាំទៅមុខជាមួយគ្នានឹងការតស៊ូមតិដើម្បីទទួលបាននៅយុត្តិធម៌សម្រាប់ខ្លួនឯងនិងសហគមន៍របស់ខ្លួនយើងឃើញថាក៏មាននៅបទចោតមួយនៅក្នុងច្បាប់ព្រហ្មទណ្ឌដែលហៅថាការញុះញង់ឆាក់លៀងរៀបរាប់នៅចំណុចខ្លះខ្លះអំពីរឿងទាំងពីរនេះនៅក្នុងបទវិចារណកថារបស់យើងសម្រាប់ថ្ងៃនេះសូមមានការប្រយ័ត្នប្រយែងរវាងការតស៊ូមតិនិងការញុះញង់នៅក្នុងសង្គមប្រជាធិបតេយ្យពលរដ្ឋដែលជាសមាជិកសង្គមគ្រប់រូបមានសិទ្ធិនិងសេរីភាពពេញលេញក្នុងការបញ្ចេញមតិនិងធ្វើការប្រមូលផ្ដុំដើម្បីសម្ដែងមតិរបស់ខ្លួនតាមគ្រប់មធ្យោបាយដោយរួមទាំងការធ្វើសកម្មភាពតស៊ូមតិផ្សេងៗប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយគឺអ្វីវាមានដែនកំណត់របស់ច្បាប់ហើយដោយសំអាងទៅលើចំណុចនេះនៅក្នុងសង្គមកម្ពុជាមានករណីអ្នកតស៊ូមតិជាច្រើនត្រូវបានរងនឹងការចោទប្រកាន់ពីបទញុះញង់និងមានពីរោទដែលទាំងនេះគឺជាអ្វីដែលយើងតែងតែដឹងទាំងអស់គ្នាមកជាបន្តបន្ទាប់នាពេលកន្លងមកតាមឯកសារការតស៊ូមតិគឺជាកម្រងសកម្មភាពជាយុទ្ធសាស្ត្រមួយដែលបង្កើតឡើងដើម្បីមានឥទ្ធិពលលើអ្នកដែលកាន់កាប់អំណាចរដ្ឋាភិបាលនយោបាយសេដ្ឋកិច្ចឬអំណាចឯកជនក្នុងការអនុវត្តគោលនយោបាយសាធារណៈនិងការអនុវត្តសកម្មភាពផ្សេងៗដែលអាចផ្ដល់អត្ថប្រយោជន៍ដល់អ្នកដែលមានអំណាចនយោបាយនិងធនធានសេដ្ឋកិច្ចទៅជាងយុទ្ធនាការតស៊ូមតិគឺជាសកម្មភាពរយៈពេលវែងដែលរួមមានសកម្មភាពស្រាវជ្រាវការធ្វើផែនការការអនុវត្តការតាមដាននិងការវាយតម្លៃការខិតខំតស៊ូមតិការកាត់បន្ថយភាពក្រីក្រការប្រយុទ្ធប្រឆាំងនឹងការជិះជាន់ការប្រឆាំងនឹងភាពអយុត្តិធម៌ឬការគាំទ្រការអភិវឌ្ឍប្រកបដោយនិរន្តរភាពគឺជាប្រធានបទរួមនៃយុទ្ធនាការតស៊ូមតិតាមច្បាប់ពលរដ្ឋកម្ពុជាគឺមានសិទ្ធិសេរីភាពពេញលេញនៅក្នុងការធ្វើសកម្មភាពតស៊ូមតិឡើងនៅពេលណាមួយដែលគេមិនពេញចិត្តនឹងអ្វីមួយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយមកទល់ពេលនេះក្រៅពីអ្នកដែលធ្វើសកម្មភាពតស៊ូមតិបានជោគជ័យខ្លះក៏មានអ្នកធ្វើសកម្មភាពតស៊ូមតិខ្លះទៀតបានក្លាយទៅជាជនដែលមានពិរុទ្ធដោយពួកគេត្រូវបានរងនឹងការចោទប្រកាន់ពីបទធ្វើសកម្មភាពញុះញង់តាមរយៈការអួតអាងឬជំរុញអ្នកដទៃឲ្យប្រព្រឹត្តបទល្មើសឬបង្កឲ្យមានភាពវឹកវរដែលបណ្ដាលឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរដល់សណ្ដាប់ធ្នាប់សាធារណៈក៏ដូចជាសន្តិសុខសង្គមឬធ្វើឲ្យអ្នកដទៃបាក់បែកសាមគ្គីភាពដោយបង្កើតឲ្យមានការរើសអើងជាដើមជាទូទៅតាមបទពិសោធន៍កន្លងមកអ្នកតស៊ូមតិណាដែលរងនឹងការចោទប្រកាន់ពីតុលាការលើករណីញុះញង់នេះពួកគេមានពិរុទ្ធដោយសំអាងថាសកម្មភាពញុះញង់នេះវាពុំមែនជាសេរីភាពឬសិទ្ធិរបស់បុគ្គលឡើយទុយទៅវិញអំពើនេះត្រូវបានច្បាប់ព្រហ្មទណ្ឌចាត់ទុកថាជាបទល្មើសព្រហ្មទណ្ឌតាមច្បាប់ដែលមានជនទាំងឡាយណាដែលបានប្រព្រឹត្តការញុះញង់ហើយត្រូវតុលាការរកឃើញពីកំហុសថាបានប្រព្រឹត្តបទល្មើសចោទប្រកាន់នោះមែនគឺអាចនឹងត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ខែទៅ2ឆ្នាំករណីខ្លះទៀតអាចដាក់ពន្ធនាគារពី1ឆ្នាំដល់3ឆ្នាំហើយអាចនឹងពិន័យជាប្រាក់ពី1លានរៀលដល់6លានរៀលឬអាចធ្ងន់ធ្ងរជាងនេះតាមស្ថានភាពទោសដែលតុលាការបានរកឃើញអ្វីដែលយើងខ្ញុំបានលើកឡើងមកនេះគឺគ្រាន់តែជាការរួមចំណែកមួយផ្នែកដើម្បីឲ្យមិត្តអ្នកអាននិងអ្នកស្ដាប់យល់អំពីទំនាក់ទំនងរឿងសកម្មភាពទាំងពីរនេះពោលគឺការតស៊ូមតិនិងការញុះញង់តាមបទពិសោធន៍កន្លងមកសកម្មភាពទាំងពីរនេះគឺតែងតែដើរទន្ទឹមគ្នា
ដូច្នេះហើយអ្នកដែលតស៊ូមតិគឺត្រូវតែមានភាពបត់បែននិងរស់រវើកតាមព្រំដែននៃច្បាប់បានកំណត់ខ្ញុំបាទឆាក់ឡាំង RVA ខ្មែរសំលេងនៃសេចក្តីលោកអ្នកជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុ Veritas Asia បានឈានដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំកែវកញ្ញារួមនឹងសហការីសូមថ្លែងអំណរគុណចំពោះការចូលរួមទស្សនារបស់លោកអ្នកក្នុងរយៈពេល30នាទី